ខ្ញុំបាទសូមជម្រាបសួរប្រិយមិត្តជាទីមេត្រីថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីក្រោះដ៏ទំនើបស៊េរីចុងក្រោយរបស់ Rofi ឈ្មោះថា T14 អមតៈ T14 អមតៈគឺជាស៊េរីទំនើបចុងក្រោយប៉ុន្តែវាមិនបានជាប់នៅក្នុងលំដាប់កំពូលរក្រោះទាំង10នោះឡើយហើយរក្រោះនេះផលិតនៅក្នុងឆ្នាំ2015ដោយក្រុមហ៊ុន Rofi ឈ្មោះថា UVZ ហើយសម្រាប់ Rofi ផ្ទាល់បានបញ្ជាទិញរក្រោះនេះចំនួន2300គ្រឿងដើម្បីបម្រើក្នុងវិស័យការពារជាតិរបស់ខ្លួនក្នុងឆ្នាំ2020នេះហើយរក្រោះនេះវាមានឧបករណ៍រ៉ាដាដែលទំនាក់ទំនងជាមួយនឹងផ្កាយរណបដែលអាចផ្ដល់ទិន្នន័យពីសត្រូវរបស់ខ្លួនមកកាន់អេក្រង់ក្នុងរក្រោះលក្ខណៈទូទៅរបស់រក្រោះនេះមានទម្ងន់55តោនប្រវែង 8.7 ម៉ែត្រទទឹង 3.5 ម៉ែត្រហើយកម្ពស់របស់វាគឺ 3.3 ម៉ែត្រផងដែររក្រោះនេះប្រើយុទ្ធជន3នាក់ចំណែកម៉ាស៊ីនវាវិញមានកម្លាំងរហូតទៅដល់1500សេសវាមានល្បឿន80គីឡូម៉ែត្រក្នុង1ម៉ោងហើយវាអាចចល័តបានចម្ងាយ500គីឡូម៉ែត្របើយើងមើលអំពីសភាវុធរបស់វាវិញសម្រាប់អាវុធវាមានកាំភ្លើងធំ125មីលីម៉ែត្រគេហៅថាប្រភេទ 2A82-1M ហើយសម្រាប់រក្រោះនេះគេកម្រងបន្ឡើងឲ្យវាធំជាងមុនទៀតគឺកាំភ្លើងធំរបស់វាគឺ152មីលីម៉ែត្រហើយវាអាចបាញ់ក្បាលគ្រាប់ដែលមានការដឹកនាំដោយប្រព័ន្ធឡាស៊ែរចម្ងាយ12គីឡូម៉ែត្រផងដែរសម្រាប់អាវុធផ្សេងទៀតដូចជាកាំភ្លើងយន្ត12មីលីម៉ែត្រនិង 7.62 មីលីម៉ែត្រផងដែរឥឡូវយើងមើលពីខែលការពាររបស់វាខែលការពាររបស់វាបានបំពាក់ដោយរនាំងដាច់ថែបការពារគ្រាប់ហើយមានប្រព័ន្ធការពារផ្សេងៗទៀតដូចជា Anting 5563ដែលវាការពារផ្នែកខាងមុខនៃរក្រោះនិងផ្នែកខាងក្រោយនៃរក្រោះពីរ៉ុកែតប្រឆាំងរក្រោះព្រមទាំងការគប់គ្រាប់បែកដៃប្រព័ន្ធការពារខ្លួនមួយទៀតគឺ NBC ដែលជាប្រព័ន្ធការពារខ្លួនចេញអំពីអាវុធវិទ្យាសាស្ត្រនិងប្រព័ន្ធការពារខ្លួនបាញ់កំទេចរ៉ុកែតប្រឆាំងរក្រោះឬក៏មីស៊ីលប្រឆាំងរក្រោះវាដាក់បញ្ចូលប្រព័ន្ធដ៏ទំនើបមួយទៀតដែលធ្វើឲ្យកាន់តែមានសមត្ថភាពខ្ពស់គឺ ATGMS ដែលជាប្រព័ន្ធការពារចេញពីការវាយលុករបស់មីស៊ីលប្រឆាំងរក្រោះនិងរ៉ុកែតប្រឆាំងរក្រោះអ្វីដែលទំនើបថែមទៀតនោះគឺគេដាក់បញ្ចូលប្រព័ន្ធបាញ់ដោយកុំព្យូទ័រហើយវាធ្វើការវិភាគវិនិច្ឆ័យផ្ដល់មកកាន់មេបញ្ជាការក្នុងសមរភូមិដើម្បីក្នុងការវាយលុកសម្រាប់ចំណុច3ដែលខ្ញុំមើលឃើញនៅក្នុងរក្រោះនេះទី1ប្រព័ន្ធការពារវាល្អមែនតើវាមានប្រព័ន្ធការពារច្រើនប្រភេទណាព្រមទាំងដាច់ថែបទៀតដើម្បីការពារបើសិនជាប្រព័ន្ធដទៃទៀតការពារមិនទាន់ឬក៏ការពារមិនបានមានផ្្លាត់ស្នៀតដាច់ថែបគឺជាប្រព័ន្ធការពារចុងក្រោយដែលរ៉ុកែតប៉ះទៅវាមិនប៉ះពាល់ដល់រក្រោះហើយបើយើងមើលពីរបៀបរ៉ាដារបស់វាអាចទទួលទិន្នន័យជុំវិញខ្លួនដោយផ្កាយរណបមួយទៀតប្រព័ន្ធបាញ់របស់វាដោយប្រើតែកុំព្យូទ័រហើយមានការវិភាគលើសត្រូវហើយសម្រាប់តម្លៃរបស់វាគឺមានតម្លៃ 3.7 លានក្នុងមួយគ្រឿងបាទសូមអរគុណនៅក្នុងការស្ដាប់ហើយនឹងទស្សនាជួបគ្នាក្នុងវីដេអូក្រោយៗទៀត